បិទជារឿងរ៉ាវដោយគូឲ្យផ្លែកមួយបានកាត់ឡើងចំពោះបរោះជនជាតិចិនម្នាក់ធ្លាក់ទ្រព្យសម្បត្តិដៃចូលក្នុងទន្លេការពី8ខែមុនឥឡូវរົບឃើញវិញហើយនៅតែអាចប្រើការបានដូចធម្មតាប្រទេសចិនបរោះជាអ្នកទេវចរម្នាក់មាននាមត្រកូលថាចូវមិនបានប្រយ័ត្នក៏បានធ្វើឲ្យធ្លាក់ទ្រព្យសម្បត្តិដៃរបស់គាត់ចូលទៅក្នុងទន្លេនៅខេត្ត ស <sit> ៀងចៅភ ieck ខੰងជើងប្រទេសចិនកាលពីខែកញ្ញាឆ្នាំ2019យ៉ាងណាមិញកាលពីដើមសប្តាហ៍ខែឧសភាកន្លងទៅថ្មីថ្មីនេះលោកចៅបានទទួលតំណែងពីអ្នកនេសាទម្នាក់ដោយអះអាងថាបានប្រទេសឃើញទ្រព្យសម្បត្តិដៃរបស់គាត់នៅក្នុងទឹកដែលមាននាមបានអាជីវកម្មនៅលើផ្នែកខាងក្រោយនៃស្រោមទ្រព្យសម្បត្តិដៃលោក ជោបានប្រាប់សាពនមានឲ្យដឹងដែលថានៅក្នុងថ្ងៃកាត់គាត់បានដាក់ទូរស័ព្ទដៃចូលក្នុងថងផ្លាស្ទិកមួយដែលមានស套បបတ်ចិត្តយ៉ាងត្រមត្រូវខណៈពេលដែលកម្ពុងតែជីកទូកចាប់ត្រីជាមួយនឹងមិត្តភ័ក្ដិគាត់ក៏មិនបានចាប់អារម្មណ៍ឡើយថាទូរស័ព្ទដៃធ្លាក់ចូលទៅក្នុងទន្លេហើយលុះមកដល់ច្រាំងទន្លេវិញទើបគាត់ដឹងថាទូរស័ព្ទគាត់បានធ្លាក់ចូលទៅក្នុងទន្លេនោះហើយ អ្នកណាមិញទូរស័ព្ទដៃនោះក៏ត្រូវបានប្រកល់ជូនលោកចូលវិញតាមរយៈសេវាកម្មដឹកជញ្ជូនឲ្យលោកចូលនឹងធ្វើដំណើរទៅកាន់តន្លេនោះម្ដងទៀតដើម្បីអញ្ជើញអ្នកនេសាទនោះទៅទូលទានស្រានិងអាហារជុំគ្នាទឹកជាការអគុណចំពោះអ្នកនេសាទដែលបានរោគទូរស័ព្ទរបស់គាត់វិញឃើញផងដែរ ន <Nee kilowat universal movement> េះគឺជាពន្យល់មានផ្លាច់មួយតកទិនជាមួយនឹងបរិយោជន៍ជំនឿចិនម្នាក់នេះបានធ្លាក់ទ្រព្យសម្បត្តិដៃចូលក្នុងទុនលេកាលពី8ខែមុនហើយអ្វីដែលគួរឲ្យហួសចិត្តនោះគឺទ្រព្យសម្បត្តិដៃរបស់គាត់ប្របានអ្នកនេសាទបានរកឃើញនៅក្នុងទុនលេនោះហើយ ប្រកលជូនគាត់រឿងអ្វីដែលចម្លែកនោះគឺទូរស័ព្ទដៃរបស់គាត់ណោតើអាចប្រើប្រាស់បានធម្មតាតែកទៅទាំងជាមួយនឹងព័ត៌មាននេះឈានដល់ទីបញ្ចប់ហើយខ្ញុំបាទសូមអរគុណទស្សនិកជនប្រិយមិត្តអោកនេះដែលតាមដានព័ត៌មានប្លែកនេះតាំងពីដើមដល់មកនៅពេលនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា